الحمد لله وحده والصلاة والسلام على من لا نبي بعده أما بعد السلام عليكم ورحمة الله وبركاته بمفعون تنجلان جتيس رلن كان روحنا يجوم كروسا كيجي بمنام برطنا ربه ين كروف كروم روب من تانا كنان لوك كيني ريقنا كنان تنجي برا لوك نهلاي جوم وين كان روحنا يجوم كروسا نيه بحان داي من كيسو تا តើអ្នកថ្ងៃបារៈលោកអ្នកដែលបានចូលឋានសួគ៌អាចរស់នៅជុំគ្រួសាររបស់គាត់បានដែរឬទេជាចម្លើយចំពោះសំណួរនេះ Allah Subhanahu wa ta'ala បានមានបន្ទូលថាវលឌីណាអាមនូវត្តបាអ៊ហុមធុរិយាទុហុមប៊ីអ៊ីម៉ានអលហកណាប៊ីហឹមធុរិយាទុហុមវម៉ាអលតណាហុមមិនអាមលីហឹមមិនឆៃគុលលុមរីអ៊ីមប៊ីម៉ាកសបរហ៊ីន سورة التور آيات 26 មានន័យថាហើយបណ្ដាអ្នកដែលមានជំនឿនិងកូនចៅរបស់ពួកគេដែលបានធ្វើតាមពួកគេក្នុងភាពមានជំនឿនោះយើងនឹងធ្វើឲ្យកូនចៅរបស់ពួកគេនៅជុំជាមួយពួកគេនៅក្នុងឋានសួគ៌ហើយយើងមិនធ្វើឲ្យផលបុណ្យនៃអំពើល្អរបស់ពួកគេខ្វះបន្តិចណាឡើយ បុគ្គលគ្រប់រូបគឺត្រូវគេផ្ដល់ឲ្យតាមសន្យានៅអ្វីដែលពួកគេបានសាងហើយតកតងនឹងរឿងនេះផងដែរ Allah Subhanahu wa ta'ala ក៏បានមានបន្ទូលនៅក្នុងអាយ៉ាត់ផ្សេងទៀតថា Jannatu Adnin yadkhulunaha wa man salaha min abaihim wa azwajihim wa dhurriyyatihim Suratul Ra' ayati 23 មានន័យថា គឺឋានសួគ៌អតនិនដែលពួកគេនឹងចូលទៅក្នុងវាព្រមទាំងអ្នកដែលធ្វើល្អក្នុងចំណោមជីដូនជីតារបស់ពួកគេនិងភរិយារបស់ពួកគេព្រមទាំងកូនចៅរបស់ពួកគេតកតងនឹងអាយត់ខាងលើគឺ Allah Subhanahu wa ta'ala ចង់បញ្ជាក់ប្រាប់យើងថាបណ្ដាអ្នកដែលធ្វើល្អឲ្យពួកគាត់បានចូលឋានសួគ៌នោះពួកគាត់នឹងបានចូលទៅក្នុងឋានសួគ៌របស់ Allah Subhanahu wa ta'ala ព្រមទាំងកូនចៅរបស់ពួកគាត់ផងដែរហើយមានអាយត់ផ្សេងទៀត Allah Subhanahu wa ta'ala បានមានបន្ទូលថា ادخلوا الجنة أنتم وأزواجكم تحبرون سورة الزخرف آية 7 من نيتها جو بؤنة دن پهريير بؤنة جول تانسو دك ديري ريجو តើតោងនឹងអាយ៉ាត់ខាងលើអ៊ីប្នុអប្បាសរ៉ាឌីយ៉ាឡោះអានហូគាត់បានលើកឡើងថាដើម្បីបំពេញបំណងរបស់អ្នកដែលបានចូលឋានសួគ៌នោះ Allah Subhanahu wa ta'ala នឹងឲ្យកូនចៅនិងក្រុមគ្រួសាររបស់គាត់បានចូលឋានសួគ៌ជាមួយគាត់ទោះបីកូនចៅរបស់គាត់ស្ថិតនៅក្នុងឋានៈអ្នកដែលបានចូលឋានសួគ៌ជាន់ទាបក៏ដោយជាទូទៅអ្នកដែលបានចូលឋានសួគ៌គឺពួកគាត់នឹងមានតាមកម្រិតរបស់ពួកគាត់អ្នកដែលនៅជាន់ទាបជាន់កណ្ដាលហើយនឹងជាន់ខ្ពស់ជាងគេបំផុតដូច្នេះ អាចថាអ្នកដែលគាត់បាននៅជាន់ដឹកខ្ពស់គាត់អាចសុំវិអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឲ្យកូនចៅរបស់គាត់បានចូលទៅនៅក្នុងស្ថានសួគ៌ជាមួយគាត់ដែលនៅជុំគ្រួសាររបស់គាត់តកតងនឹងរឿងនេះផងដែរ អល់ឡោះ ស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាវ៉ាលាគុំហ្វីហាម៉ាតាស្តាហ៊ីអំហ្វូស៊ុគុំវ៉ាលាគុំហ្វីហាម៉ាតាដាអ៊ូន សូរ៉ះ ហ្វូស៊ីលាន អាយ៉ាត់ទី 31 មានន័យថាហើយនៅក្នុងឋានសួគ៌នោះពួកអ្នកនឹងទទួលបាននៅអ្វីដែលពួកអ្នកប៉ងប្រាថ្នា ហើយនៅក្នុងនោះផងដែរពួកអ្នកនឹងទទួលបាននៅអ្វីដែលអ្នកសុំដូច្នេះបងប្អូនទាំងឡាយជាទីស្រឡាញ់ ដើម្បីឲ្យខ្លួនរបស់យើងបានចូលទៅក្នុងឋានសួគ៌របស់ Allah Subhanahu wa ta'ala ចូលយើងអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅអ្វីដែល Allah Subhanahu wa ta'ala បានប្រើមកចំពោះយើងនិងជៀសវាងឲ្យបានឆ្ងាយនៅរាល់ប្រការទាំងឡាយណាដែល Allah Subhanahu wa ta'ala បានហាមឃាត់ទន្ទឹមនឹងនោះផងដែរដើម្បីឲ្យគ្រួសារព្រមទាំងប្រពន្ធកូនរបស់យើងបានចូលឋានសួគ៌ទៅរស់នៅជុំជាមួយនឹងយើងនៅក្នុងឋានសួគ៌ចូលយើងណែនាំនិងអប់រំពួកគេដើម្បីឲ្យពួកគេអនុវត្តតាមនៅរាល់ បទបញ្ជារបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងជះឆ្ងាយអំពីប្រការទាំងឡាយណាដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហាមឃាត់នេះទើបគេហៅថាការស្រឡាញ់ចំពោះគ្រួសារពិតប្រាកដព្រោះថាមនុស្សយើងមួយចំនួនគាត់បានស្រែកក្តែងក្តែងថាគាត់ស្រឡាញ់គ្រួសាររបស់គាត់តែនៅក្នុងលោកីនេះគាត់បណ្តោយឲ្យគ្រួសាររបស់គាត់ជាពិសេសប្រពន្ធហើយនិងកូនរបស់គាត់ធ្វើអ្វីតាមតែអំពើចិត្តដែលអំពើទាំងអស់នោះសិតតែផ្ទុយអំពីអ្វីដ
بنغرين بوكي اي انوفور تام او وي دال الله سبحانه وتعالى كدوج جي نيا نوم سار របស់ ترونغ برا دمباي او بوكي بان جول تان سو تنگ اخ كنيه نيه تيب جي كا سرلاين جمبو كروسا بيت برقت هاي سنخم تا بو يينغ تنگ اخ كنيه نينغ بان روح نو جوم كروسا របស់ يينغ نو كنوغ تان سو تنگ اخ كنيه وبالله التوفيق والهدايه والسلام عليكم ورحمه الله وبركاته ما كالين ផ្ដោជូននៅទីតាំងដីលោនៅលំនៅឋានដែលនៅជាប់ផ្លូវធំទល់មុខសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍរបស់រដ្ឋជាច្រើនទៀតជាមួយនឹងការបងរំលោះ 0% ទិញដីចំការខ្នោការ៉ុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញម៉ាកាឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារុលគូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ